ក្នុងឱកាសអបអរសាទរខួបអនុស្សាវរីយ៍លើកទី114ទិវាអន្តរជាតិនារី8មីនាឆ្នាំ2025សម្ដេចមហារដ្ឋសភាធិការធិបតីខុនសូដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតជូនប្រតិភូសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍក្រសួងព័ត៌មានដឹកនាំដោយលោកជំទាវ ទុយសេរីរតនា នេតភេត្រាចូលជួបសម្ដែងការគួរសមនិងទទួលអនុសាសន៍នាព្រឹកថ្ងៃទី6ខែមីនាឆ្នាំ2025នៅវិមានរដ្ឋសភាលោកជំទាវ ទុយសេរីរតនា នេតភេត្រាបានគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនសម្ដេចប្រធានរដ្ឋសភាដែលបានឆ្លៀតពេលដ៏មមាញឹកអនុញ្ញាតដល់លោកជំទាវនិងសហការីទាំងអស់បានចូលជួបសម្ដែងការគួរសមក៏ដូចជាគោរពជូនពរសម្ដេចនៅក្នុងឱកាសទិវាអន្តរជាតិនារី8មីនានិងទទួលអនុសាសន៍ណែនាំដើម្បីសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍក្រសួងព័ត៌មានយកទៅអនុវត្តកាន់តែមានប្រសិទ្ធភាពនៅក្នុងសកម្មភាពមនុស្សធម៌និងការជួយលើកកម្ពស់សមភាព Gender នៅសង្គមកាន់តែបានច្រើនឡើងបន្ថែមទៀតស្របតាមចក្ខុវិស័យដ៏វែងឆ្ងាយនិងគោលនយោបាយច្បាស់លាស់របស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនីតិកាលទី7នៃរដ្ឋសភាសម្ដេចរដ្ឋសភាធិបតីខុនសូដារីបានវាយតម្លៃខ្ពស់ចំពោះបេសកកម្មការងាររបស់សាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍនៃក្រសួងព័ត៌មានដែលកន្លងមកបានចូលរួមយ៉ាងសកម្មនៅក្នុងការរួមចំណែកធ្វើសកម្មភាពមនុស្សធម៌នៅក្នុងក្រសួងក៏ដូចជាសង្គមខាងក្រៅតាមរយៈការស្វែងយល់សុខទុក្ខមន្ត្រីរាជការដែលជានិវត្តជននិងចាស់ជរានិងជនងាយរងគ្រោះនានាសកម្មភាពមនុស្សធម៌ទាំងនេះគឺជាគំរូដ៏ល្អជាការផ្សារភ្ជាប់សុខទុក្ខរវាងអ្នកចំនួនមុននិងអ្នកចំនួនក្រោយសម្ដេចប្រធានរដ្ឋសភាបានគោរពថ្លែងអំណរគុណជូនសម្ដេចកេតិសង្ឃបណ្ឌិតម៉ែនសំអនប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍដែលបានរៀបចំបង្កើតរចនាសម្ព័ន្ធសមាគមនៅតាមក្រសួងស្ថាប័ននិងខេត្តរាជធានីទូទាំងប្រទេសនៅក្នុងការចូលរួមចំណែកដល់ការងារមនុស្សធម៌សង្គមនិងការលើកកម្ពស់សមភាព Gender នៅកម្ពុជានៅក្នុងឱកាសនោះសម្ដេចរដ្ឋសភាធិការធិបតីបានរំលឹកថានៅកម្ពុជាការលើកកម្ពស់សិទ្ធិនារីការផ្ដល់ភាពអង្អាចជូនដល់ស្ត្រីនិងកុមារីត្រូវបានអនុវត្តតាំងពីក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979មកសម្ដេចតេជោហ៊ុនសែនដែលជាអគ្គមគ្គុទ្ទេសក៍សន្តិភាពនិងការអភិវឌ្ឍបានចាត់ទុកស្ត្រីជាឆ្អឹងខ្នងសេដ្ឋកិច្ចជួយស្ត្រីគឺជួយខ្លួនឯងចំណែករដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតដែលមានឆន្ទៈមោះមុតនិងស្វាហាប់ប្រកបដោយគតិបណ្ឌិតក្នុងការដឹកនាំកម្ពុជាសម្រេចបាននូវគោលដៅអភិវឌ្ឍឆ្នាំ2030និងឆ្នាំ2050បានផ្ដល់អាទិភាពដល់ការលើកកម្ពស់សិទ្ធិនិងសមភាពស្ត្រីដោយបានកំណត់នៅក្នុងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1សម្ដេចធិបតីក៏បានមានប្រសាសន៍ផងដែរថាពិភពលោកនឹងកាន់តែសុវត្ថិភាពស្រស់បំព្រងនិងកក់ក្ដៅជាងមុនប្រសិនបើមានស្ត្រីក្លាយជាអ្នកដឹកនាំកាន់តែច្រើននិងថាស្ត្រីជាបេះដូងរបស់គ្រួសារសម្ដេចប្រធានរដ្ឋសភាបានគូបញ្ជាក់ថាការទទួលបាននូវសុខសន្តិភាពពេញផ្ទៃប្រទេសនោះហើយទើបស្ត្រីនៅកម្ពុជាទទួលបាននូវការគោរពការផ្ដល់ជូននៅឋានៈទូនាទីនៅក្នុងសង្គមដោយបច្ចុប្បន្ននេះសម្ដេចប្រធានរដ្ឋសភាបានគូបញ្ជាក់ថាទូនាទីនិងឋានៈរបស់ស្ត្រីនៅក្នុងសង្គមផ្សារភ្ជាប់ជាមួយនឹងស្ថានភាពនយោបាយរបស់សង្គមជាតិនីមួយៗសង្គមជាតិមានសន្តិភាពស្ត្រីមានសិទ្ធិមានសេរីភាពនិងទទួលបានឋានៈនៅក្នុងសង្គមបើសង្គមជាតិជួបសង្គ្រាមគឺបាត់បង់សិទ្ធិទាំងអស់សូម្បីតែសិទ្ធិជាមូលដ្ឋាននៃការរស់រានមានជីវិតក៏គ្មានដែរ